សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រពន្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបរិច្ចាកថវិកាចិត្តដប់ម៉ឺនដុល្លារប្រគេនជូនព្រះដាជគុណលៀងសីហានិងព្រះសង្ឃមួយចំនួនទៀតដើម្បីកសាងកុដិនិងរាល់តម្រូវការក្នុងវត្ត ក្រុមហ៊ុន AAP Group យើងខ្ញុំមានផ្គត់ផ្គង់ប្រព័ន្ធធនធានស្តុកទំនិញគ្រប់ប្រភេទសូមទំនាក់ទំនងមកយើងខ្ញុំអីឡូវនេះលេខទូរស័ព្ទ